មិញសុំជំរាបសួរបងប្អូនទាំងអស់គ្នាសួរបងប្អូនអញ្ជើញមិញសុំឥឡូវលេង TikTok ទៀតណាគេបាយចាស់ណៃចឹងឥឡូវចាយសួរមួយណាម៉េនេះចាយសួរម៉េនេះមើស្អាតអ្ហ៎ស្អាតអ្ហ៎ស្អាតខ្លាំងណាអឺមកសួរដាក់ដៃខ្ញុំស្អាតអូដាក់ដៃអត់សំដៃអត់មានដៃទេស្អាតអរនៅតែស្ញាញ់នៅតែស្ញាញ់អូចង់មកសើស្អាតទេណោះសើស្អាតមកពីដៃមកពីធ្វើដៃអញ្ចឹងមួយទៀតទៅទៀតចាយសួរអូមើលចាំថាមានស្អាតអត់មើលធ្វើមើលទៅមើលទៅណោះចាំស្អាតអត់ស្អាតអូចឹងអត់មានធ្មេញដៃទេគឺស្អាតស្អាតចឹងនៅដល់មានធ្មេញដៃអត់ស្អាតទេចាំចែកការស្អាតអត់ស្អាតខ្លាំងអត់ឥឡូវពីអ្នកចាស់ណាគេស្អាតជាងគេទៅទៀតតែទៅយកមកឥឡូវអត់អួតជិះពីទីតៃនេះចាសអូមករៀកមករៀកមករៀកមិនដាច់ស្អាតស្អាតអត់ស្អាតអត់ជិះជិះជិះណូណូអូខេចាំមិញសុំចាយសួរចឹងឥឡូវម៉ាក់ម៉ាក់រៀងធូនណាម៉ាក់ម៉ាក់ឡើយសុខភាពល្អនៅសុខភាពល្អចាំមិញសុំធ្វើម៉េចឲ្យក្មេងឆ្លាតគេត្រូវធ្វើម៉េចជួយម៉ាក់ម៉ាក់ជួយអីជួយថតម៉ាក់ជួយថតជួយឡាយម៉ាក់ជួយឡាយម៉ាក់ហើយធ្វើរៀនធ្វើរៀនអូឯមិនទៀតធ្វើឡើងចាំម៉ាក់អូយឆ្លាតម៉េចឥឡូវម្ដងទៀតជួយឡាយម៉ាក់ជួយលក់ម៉ាក់ជួយព្រឹងរៀនហើយគេទៀតចង់ធ្វើមិញសុំចង់ធ្វើក្មេងដល់កូនឆ្លាតថាធ្វើម៉េចបងរៀនហើយថាលក់ម៉ាក់ផងរៀនហើយត្រូវជួយលក់ម៉ាក់ឲ្យគេទៀតចាំម៉ាក់អញ្ចឹងម៉ាក់ចាំចាំម៉ាក់វាមិនបើនៅប៉ុណ្្នឹងនឹងអត់អញ្ចឹងហីបងញ៉ាំមួយថ្ងៃថ្ងៃញ៉ាំបាយ4 5ពេលធ្វើម៉េចធូរហើយតិចធូរហើយអញ្ចឹងចាំមួយថ្ងៃឥឡូវបើចាំចាំម៉ាក់មួយថ្ងៃញ៉ាំមួយពេលបានអត់2ពេលអូ2ពេលវិញអញ្ចឹង3ពេលឥឡូវតម្លាក់មក2ណាដល់ពេលណាខ្លះដល់ញ៉ាំពេលណាខ្លះដល់អាចញ៉ាំយាយមកងាយមួយពេលផងមួយអញ្ចឹងទៅយកអត់ទេណាអញ្ចឹងអត់ទៅថ្ងៃអត់ទេសន្យាយ៉ាងចាំញ៉ាំមិនអូអត់សន្យាបានទេលោកញ៉ាំមកមើលសិនឥឡូវមិញសុំកុំហ៊ុនមិញសុំមានអីគេខ្លះនិយាយតិចមើលម៉ាក់ម៉ាក់មានលុយគេខ្លះមានម៉ាក់ម៉ាក់ម៉ាក់អីគេលេហើយឆ្លៃឆ្លៃសើមទៀតបងឥឡូវនិយាយមកបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាជួយតែងម៉ាក់អូនមិនអីមិននិយាយមើលបងអូនសុភាសុភាសុភាបងអូនជួយតែងម៉ាក់យើងផងមួយទៀតលៀនអងហ៎លៀនលឿនម៉េចឯងចូលថាគេហៅលៀនអងអានេះឆ្លាតណាគាត់តែវាឲ្យគេតែងឲ្យលៀនយក